សម្ដេចតេជោហ៊ុនសែននាយករដ្ឋមន្ត្រីនៃប្រជាណាចក្រកម្ពុជាបានមានប្រសាសន៍ថាកុំប្រៀបធៀបកូនខ្លួនឯងជាមួយកូនអ្នកដទៃឬសរសើរកូនអ្នកដទៃហើយមកបន្ទោសបង្អាប់កូនខ្លួនឯងព័ត៌មាននេះឧបត្ថម្ភដោយ សប្បកម្មសាប៊ូសេដ្ឋីធីមានផលិតសាប៊ូបោកអៅសាប៊ូលាងចានសាប៊ូជូតឥដ្ឋដោះបង្គន់សាប៊ូបោកអៅម្សៅនិងទឹកក្រអូបដែលមានគុណភាពល្អនិងតម្លៃសមរម្យគាំទ្រផលិតផលខ្មែរជួយឲ្យប្រជាពលរដ្ឋមានការងារធ្វើ Facebook Page កូនខ្មែរសាប៊ូខ្មែរសម្ដេចតេជោហ៊ុនសែននាយករដ្ឋមន្ត្រីនៃប្រជាណាចក្រកម្ពុជាបានស្នើឪពុកម្ដាយគ្រប់រូបកុំប្រៀបកូនខ្លួនឯងជាមួយកូនអ្នកដទៃឬសរសើរកូនអ្នកដទៃហើយបន្ទោសបង្អាប់កូនខ្លួនឯងរឿងរៀនសូត្រការស្នើរបស់សម្ដេចតេជោនាយករដ្ឋមន្ត្រីធ្វើឡើងនៅព្រឹកថ្ងៃទី3ខែឧសភាឆ្នាំ2022ក្នុងឱកាសសម្ដេចជួបសម្ដេចសំណាលព្រមទាំងផ្ដល់រង្វាន់លើកទឹកចិត្តដល់សិស្សប្រឡងជាប់និទ្
ដោះបង្គន់សាប៊ូបោកអាវម្សៅនិងទឹកក្រអូបដែលមានគុណភាពល្អនិងតម្លៃសមរម្យគាំទ្រផលិតផលខ្មែរជួយឲ្យប្រជាពលរដ្ឋមានការងារធ្វើ Facebook Page កូនខ្មែរសាប៊ូខ្មែរ